បារាំងអាចរកចំណូលបានប្រមាណ $12,000,000ពីព្រឹត្តិការណ៍កីឡាអូឡាំពិកនៅទីក្រុងប៉ារីសនៅដំណាក់កាលដំបូងនៃព្រឹត្តិការណ៍កីឡាអូឡាំពិកនៅទីក្រុងប៉ារីសមានការវិភាគថាព្រឹត្តិការណ៍កីឡាអូឡាំពិកនេះអាចធ្វើឲ្យបារាំងខាត់បង់សេដ្ឋកិច្ចបន្តពីស្ងាត់អ្នកចូលរួមគ្រប់គ្រងនិងទស្សនាការប្រកួតកីឡានៅតាមទីលានប្រកួតនេះប៉ុន្តែនៅសប្តាហ៍ទី2នៃព្រឹត្តិការណ៍កីឡាដ៏ធំនេះអ្នកទេសចរបានចាប់ផ្ដើមសម្រុកទៅទីក្រុងប៉ារីសដើម្បីចូលរួមគ្រប់គ្រងនិងទស្សនាការប្រកួតកីឡាផ្សេងៗនៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះតាមរយៈព្រឹត្តិការណ៍ដ៏ធំលំដាប់ពិភពលោកនេះបារាំងត្រូវបានគេដឹងថាអាចទាក់ទាញអ្នកទេសចរបានលើសពី15លាននាក់ជាមួយនឹងប្រាក់ចំណូលប្រមាណជា $12,000,000កញ្ញាឯទេសចរប្រចាំទីក្រុងប៉ារីសបានដឹងថាព្រឹត្តិការណ៍កីឡាអូឡាំពិកនៅទីក្រុងប៉ារីសឆ្នាំនេះអាចទាក់ទាញអ្នកចូលរួមលើសពី15លាននាក់ដោយបានផ្តល់ប្រាក់ចំណូលរហូតដល់ប្រមាណ $12,000,000ខុសពីអ្វីដែលអ្នកជំនាញបានវិភាគពេលព្រឹត្តិការណ៍នេះចាប់ផ្តើមដំណើរការដំបូងដែលថាបារាំងអាចប្រឈមនឹងការខាត់បង់ផ្នែកសេដ្ឋកិច្ចដោយសារព្រឹត្តិការណ៍មួយនេះគណៈកម្មាធិការរៀបចំព្រឹត្តិការណ៍កីឡាអូឡាំពិកទីក្រុងប៉ារីសឆ្នាំ2024បានកត់ត្រាថាសម្បត្តិសរុបចំនួនជាង10លានសម្បត្តិត្រូវបានលក់ឬចែកចាយសម្រាប់ព្រឹត្តិការណ៍នេះក្នុងនោះជាង9លានសម្បត្តិសម្រាប់អូឡាំពិកនិងជាង1លានសម្បត្តិសម្រាប់ប៉ារ៉ាឡាំពិកគណៈដែលព្រឹត្តិការណ៍កីឡាអូឡាំពិកដែលទាក់ទាញបំផុតនៅឆ្នាំ1996នៅទីក្រុងអាត្លង់តាគឺអាចលក់និងចែកចាយសម្បត្តិបានត្រឹមតែជាង8លានសម្បត្តិតែប៉ុណ្ណោះក្រុមហ៊ុនគ្រប់គ្រងទ្រព្យសកល UBS បាននិយាយថាព្រឹត្តិការណ៍ធំៗដូចជាកីឡាអូឡាំពិកក៏ដូចជា Eras Tour របស់កំពូលតារាចម្រៀងអាមេរិក Taylor Swift អាចបង្កើតឲ្យមានការភ្ញាក់ផ្អើលភ្លាមៗនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចក្នុងស្រុកជាពិសេសគឺអតិផរណាប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយព្រឹត្តិការណ៍ដ៏ធំទាំងនេះប្រហែលជាមិនបង្កើនតម្លៃនៃការរស់នៅសម្រាប់ប្រជាជនក្នុងតំបន់នោះទេទោះបីព្រឹត្តិការណ៍កីឡាអូឡាំពិកនៅទីក្រុងប៉ារីសបានជំរុញកំណើនតម្រូវការនិងតម្លៃនៅក្នុងឧស្សាហកម្មនិងសេវាកម្មផ្សេងៗរួមទាំងសន្តិការនិងក្រុមហ៊ុនអាកាសចរឲ្យមានការកើនឡើងយ៉ាងណាក្តីប៉ុន្តែវាមិនបានធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុកមានបញ្ហាឡើយការប្រកួតកីឡាអូឡាំពិកបានធ្វើឲ្យតម្លៃនៃសេវាកម្មនិងទំនិញផ្សេងៗនៅទីក្រុងប៉ារីសកើនឡើងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រជាជនបារាំងនៅទីក្រុងប៉ារីសទំនងជាមិនមានអារម្មណ៍ថាពួកគេកំពុងប្រឈមមុខនឹងបញ្ហាឡើយ